លោក Zelensky មើលឃើញឱកាសល្អក្នុងពេលបច្ចុប្បន្នដើម្បីបិទបញ្ចប់សង្គ្រាមគៀវប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky កាលពីថ្ងៃសុក្រទី14 ខែមីនាបាននិយាយថាលោកមើលឃើញឱកាសល្អមួយដើម្បីបិទបញ្ចប់សង្គ្រាមជាមួយរុស្ស៊ីបន្ទាប់ពីអ៊ុយក្រែនយល់ព្រមទទួលយកសំណើបច្ចុប្បន្នជាបណ្ដោះអាសន្នរយៈពេល30ថ្ងៃរបស់សហរដ្ឋអាមេរិកខណៈទីក្រុងមូស្គូថាខ្លួននឹងទទួលយកបទឈប់បាញ់ប្រសិនបើលក្ខខណ្ឌមួយចំនួនត្រូវបានបំពេញនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅក្នុងការបង្ហោះមួយលើបណ្ដាញទំនាក់ទំនងសង្គមលោក Zelensky បានគូសបញ្ជាក់ដូចនេះថាឥឡូវយើងមានឱកាសល្អដើម្បីបញ្ចប់សង្គ្រាមឲ្យបានឆាប់និងធានាឲ្យបាននូវសន្តិភាពយើងមានការយល់ដឹងពីសន្តិសុខដ៏រឹងមាំជាមួយបណ្ដាប្រទេសអឺរ៉ុបជាដៃគូរបស់យើងដោយចង់សម្ដៅលើបច្ចុប្បន្នលោក Zelensky បានបន្តទៀតថាបច្ចុប្បន្នយើងកំពុងខិតកាន់តែជិតទៅរកជំហានដំបូងក្នុងការឆ្ពោះទៅរកការបិទបញ្ចប់សង្គ្រាមក៏ប៉ុន្តែព្រមពេលជាមួយគ្នាលោក Zelensky បានជំរុញឲ្យសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តផ្សេងទៀតដាក់សម្ពាធលើរុស្ស៊ីជាមួយការបញ្ជាក់ឡើងវិញពីជំនឿរបស់លោកថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នឹងពន្យាពេលឈានទៅរកបទឈប់បាញ់កាន់តែយូរតាមដែលអាចធ្វើទៅបានតបតាមសំណើរបស់លោកត្រាំលោក Putin ថានឹងទុកជីវិតឲ្យទាហានអ៊ុយក្រែនក្នុងតំបន់ Kursk បើព្រមចុះចាញ់ Washington ប្រធានាធិបតីអាមេរិកលោក Donald Trump កាលពីថ្ងៃសុក្រទី14 ខែមីនាបានជំរុញឲ្យប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ទុកជីវិតឲ្យទាហានអ៊ុយក្រែនដែលរុស្ស៊ីកំពុងព្យាយាមវាយបណ្ដេញចេញពីតំបន់ Kursk ជាការអំពាវនាវមួយត្រូវបានលោក Putin ថានឹងទទួលយកប្រសិនបើពួកគេទម្លាក់អាវុធចុះចាញ់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reutersលោកត្រាំធ្វើការអំពាវនាវខាងលើក្នុងការបង្ហោះសារនៅលើបណ្ដាញទំនាក់ទំនងសង្គមបន្ទាប់ពីបេសកជនពិសេសរបស់លោកគឺលោក Steve Witkoff បានចូលរួមក្នុងកិច្ចពិភាក្សាដ៏វែងអន្លាយមួយជាមួយលោក Putin កាលពីយប់ថ្ងៃប្រហ័សក្នុងទីក្រុងមូស្គូដែលលោកត្រាំផ្ទាល់ចាត់ទុកថាប្រព្រឹត្តទៅប្រកបដោយផលិតភាពនិងដ៏ល្អប្រសើរដោយចង់សម្ដៅលើសំណើបទឈប់បាញ់របស់សហរដ្ឋអាមេរិកដែលអ៊ុយក្រែនបានទទួលយកក្នុងសប្តាហ៍នេះនិងកំពុងស្ថិតនៅក្រោមការពិចារណារបស់រុស្ស៊ីលោកត្រាំបានគូបញ្ជាក់ថាវាមានឱកាសដ៏ល្អប្រសើរមួយដែលសង្គ្រាមដ៏គួរឲ្យរន្ធត់នឹងដកបង្ហូរឈាមនេះចុងក្រោយអាចនឹងឈានដល់ទីបញ្ចប់លោកបន្ថែមថាយោធារុស្ស៊ីកំពុងឡោមព័ទ្ធទាហានអ៊ុយក្រែនរាប់ពាន់នាក់ទាំងស្រុងនៅក្នុងតំបន់ Kursk ដោយពួកគេកំពុងស្ថិតនៅទីតាំងដ៏ងាយរងគ្រោះបំផុតដូច្នេះខ្ញុំបានសំណើឲ្យលោកប្រធានាធិបតី Putin ទុកជីវិតឲ្យពួកគេពីព្រោះថាវាអាចនឹងក្លាយជាការសម្លាប់រង្គាលដ៏គួរឲ្យរន្ធត់មិនធ្លាប់មានចាប់តាំងពីសង្គ្រាមលោកលើកទី2មកនេះការលើកឡើងរបស់លោកត្រាំក្រុមអ្នកវិភាគយោធាបាននិយាយថាទាហានអ៊ុយក្រែននៅក្នុងតំបន់ Kursk ស្ទើរតែត្រូវបានកាត់ផ្តាច់ទាំងស្រុងបន្ទាប់ពីបរាជ័យជាបន្តបន្ទាប់នៅចំពោះមុខប្រតិបត្តិការវាយបុកយ៉ាងលឿនរហ័សរបស់ទាហានរុស្ស៊ីលោក Putin វិញបានចោទប្រកាន់ទាហានអ៊ុយក្រែនថាបានប្រព្រឹត្តឧក្រិដ្ឋកម្មប្រឆាំងជនស៊ីវិលក្នុងតំបន់ Kursk ជាការចោទប្រកាន់មួយដែលត្រូវបានទីក្រុងគៀវច្រានចោលក៏ប៉ុន្តែលោកប្រធានាធិបតីរុស្ស៊ីបាននិយាយថាលោកយល់ពីការអំពាវនាវរបស់លោកត្រាំពាក់ព័ន្ធនឹងទង្វើមនុស្សធម៌តាមលោក Putinប្រសិនបើទាហានអ៊ុយក្រែនយល់ព្រមទម្លាក់អាវុធចុះចាញ់នោះពួកគេនឹងត្រូវបានធានាអាយុជីវិតនិងទទួលបានការមើលថែអនុលោមតាមច្បាប់អន្តរជាតិរួមទាំងច្បាប់របស់សហព័ន្ធរុស្ស៊ីគួរបញ្ជាក់ថាកាលពីថ្ងៃសុក្រសម្ព័ន្ធមិត្តរបស់លោក Putin គឺលោក Dmitry Medvedev ក៏បានព្រមានដែរថាប្រសិនបើទាហានអ៊ុយក្រែនមិនព្រមទម្លាក់អាវុធចុះចាញ់ទេនោះពួកគេនឹងត្រូវបានកំទេចតែទោះជាបែបនេះក្តីយោធាអ៊ុយក្រែនបាននិយាយថាមិនមានការគំរាមកំហែងពីការឡោមព័ទ្ធនោះទេហើយថាកងទ័ពរបស់ខ្លួនកំពុងដកថយជាយុទ្ធសាស្ត្រទៅរកទីតាំងដ៏ល្អរុស្ស៊ីអះអាងថាខ្លួនបានកាន់កាប់ភូមិមួយទៀតក្នុងគោលបំណងរុញច្រានអ៊ុយក្រែនចេញពីតំបន់ Kursk មូស្គូទីក្រុងមូស្គូបានប្រកាសនៅថ្ងៃសុក្រថាកងកម្លាំងរបស់ខ្លួនបានគ្រប់គ្រងភូមិ Goncharivka បន្ថែមទៀតដែលជាការតាំងទីលំនៅចុងក្រោយដែលនៅសេសសល់ក្រោមការគ្រប់គ្រងរបស់អ៊ុយក្រែន